តុលាការបើកសវនាការករណីលោកកឹមសុខាឡើងវិញអញ្ញាធរថៃចាប់បញ្ជូនជនភៀសខ្លួនខ្មែរម្នាក់ទៀតទៅឲ្យរដ្ឋាភិបាលលោកហ៊ុនសែនសង្គមស៊ីវិលអំពាវនាវឲ្យពលរដ្ឋទៅចុះបញ្ជីឈ្មោះរបស់ឆ្នោតនិងពិនិត្យបញ្ជីឈ្មោះរបស់ឆ្នោតពលរដ្ឋស្នើអញ្ញាធរដោះស្រាយបញ្ហាទឹកភ្លៀងជន់លិចនៅខណ្ឌអង្គការរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីអាជ្ញាធរថៃបានចាប់បញ្ជូនមេឃុំជាប់ឆ្នោតគណៈបកប្រឆាំងនិងជាជនភៀសខ្លួននយោបាយម្នាក់គឺអ្នកស្រីឡាញ់ថាវរីឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញនៅថ្ងៃទី20ខែវិច្ឆិកានេះបើទោះបីជាអង្គការសង្គមស៊ីវិលនិងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR ជួយអន្តរាគមន៍យ៉ាងណាក្ដីមន្ត្រីសង្គមស៊ីវិលចាត់ទុកការចាប់បញ្ជូនខ្លួនសកម្មជនបកប្រឆាំងជាបន្តបន្ទាប់នេះគឺជាការរំលោភអនុសញ្ញាស្ដីពីសិទ្ធិជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិយ៉ាងធ្ងន់ធ្ងរចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាងាកមកសេចក្តីរាយការណ៍តកតងទៅនឹងរឿងកិច្ចការចោះឈ្មោះរបស់ឆ្នោតឯនេះវិញសង្គមស៊ីវិលជំរុញឲ្យពលរដ្ឋទៅចោះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះរបស់ឆ្នោតទោះបីជាពួកគាត់មិនទាន់ឃើញមានគណៈបកដែលខ្លួនគ្រប់គ្រងធ្វើសកម្មភាពនយោបាយក្តីចារយៈពេល37ថ្ងៃនេះមានពលរដ្ឋបានទៅចោះបញ្ជីឈ្មោះថ្មីជាង380,000នាក់ចាឲ្យមន្ត្រីក៏ចុបឲ្យដឹងថាចំនួននេះធ្វើឲ្យចំនួនប្រជាពលរដ្ឋដែលបោះឆ្នោតសរុបបានកើតដល់9លាននាក់និង 87% នៃពលរដ្ឋមានសិទ្ធិបោះឆ្នោតទាំងអស់ចាកោចបបើកដំណើរការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2021នៅទូទាំងប្រទេសរយៈពេល50ថ្ងៃការចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះនេះបានចាប់ផ្ដើមតាំងពីថ្ងៃទី12ខែតុលាហើយនឹងត្រូវបិទបញ្ចប់ទៅវិញត្រឹមថ្ងៃទី30ខែវិច្ឆិកាខាងមុខនេះតើសង្គមស៊ីវិលដែលធ្វើការលើកស្ទួយសិទ្ធិបោះឆ្នោតមានសារអ្វីខ្លះជុំវិញបញ្ហានេះចាឥឡូវនេះយើងមានសម្ភាសន៍មួយជាជាមួយអ្នកសម្របសម្រួលផ្នែកអង្គការឃ្លាំមើលការបោះឆ្នោតអង្គការ Conference គឺលោកកនសវាងហើយលោកចូលមកយើងជាមួយយើងក្នុងការផ្ដល់បទសម្ភាសន៍នៅពេលនេះតាមប្រព័ន្ធវីដេអូ Skype ជំរាបសួរលោកកនសវាងចា៎បាទសូមជំរាបសួរបាទចា៎សុខសប្បាយទេលោកសវាងថ្ងៃនេះចា៎បាទសុខសប្បាយបាទសុខសប្បាយធម្មតាទេបាទអរគុណច្រើនចាអរគុណច្រើនហើយថ្ងៃនេះនៅប្រទេសកម្ពុជាហ្នឹងក៏មានប្រពៃពិធីបុណ្យអុំទូកចាប៉ុន្តែมันមានអុំទូកអីទេលោកសវាងខ្ញុំចង់ដឹងសុខទុក្ខបន្តិចមើលអ្នកនៅទីក្រុងភ្នំពេញហ្នឹងយ៉ាងម៉េចទៅដែរនៅក្នុងថ្ងៃដែលធ្លាប់តែមានពិធីបុណ្យអុំទូកអីឥឡូវមានជំងឺរីករាលដាលកូវីដអីអញ្ចឹងតើមានស្ថានភាពពលរដ្ឋហ្នឹងគាត់ទៅជួបជុំគ្នាឬក៏ដើរកំសាន្តអីរបៀបម៉េចទៅវិញទៅចានៅតាមផ្ទះហ្នឹងគេធ្វើអីខ្លះចាបែបតែទៅពីរយៈពេលថ្ងៃដែលខ្ញុំបានដើរទីជីកកង់លំហែតិចបាទយើងឃើញថាមានភាពស្ងប់ស្ងាត់បាទប៉ុន្តែពេលរាត្រីធ្លាប់ដឹកកូនអីតាលេខឃើញថាមានច្រើនច្រើនមែនតើបាទច្រើនកោះកោទៅឃើញថាមិនមានគ្រប់ទីដែរច្រើនហើយរួមទាំងឃើញថាមានជីវរដ្ឋសម្រុកទៅទេសនានៅតំបន់ទេសចរមួយចំនួនទៀតដែលខ្ញុំបានឃើញណាបាទយើងឃើញថាកូនពីក៏ពិតមែនប៉ុន្តែជីវរដ្ឋហាក់ដូចជាធុញថប់មករយៈនេះតែអញ្ចឹងតែការនឹងគឺឲ្យគាត់ដូចជារីករាយឃើញគាត់សម្រុកទៅលេងនៅមាត់ទន្លេមិនអីច្រើនបាទចាអញ្ចឹងលោកសវាងថ្ងៃនេះអាចមានកម្រងជូនកូនឲ្យដើរលេងអញ្ចឹងដែរចាបាទមានផែនការដឹកកូនដើរលេងតិចដែរបាទចាអរគុណច្រើនលោកសវាងដែលបានរៀបរាប់ពីសុខទុក្ខហើយនឹងស្ថានភាពនៅទីក្រុងក្នុងឱកាសពិធីបុណ្យអុំទូកនិងអមបុកនេះឥឡូវងាកមកជជែកគ្នាពីរឿងកិច្ចការចុះបញ្ជីឈ្មោះរបស់ឆ្នោតនិងពិនិត្យបញ្ជីឈ្មោះរបស់ឆ្នោតនេះទោះបីជាក្នុងឱកាសបុណ្យអុំទូកនឹងក៏ដោយខាងកោជបនោះបានប្រកាសឲ្យថាมันមានបិទទេថ្ងៃសៅរ៍ថ្ងៃអាទិត្យក៏ត្រូវអាចចុះបានដែរអំឡុងពេលថ្ងៃ12តុលាដល់ថ្ងៃទី30ខែវិច្ឆិកានោះมันគិតសៅរ៍អាទិត្យទេគឺត្រូវអាចទៅទទួលទាំងអស់ចាអញ្ចឹងលោកតកតងនឹងបញ្ហានឹងខាងកោជបនោះបានប៉ាន់ស្មានថាអ្នកដែលចុះឈ្មោះរបស់ឆ្នោតថ្មីសម្រាប់ឆ្នាំ2021នឹងមានចំនួនជាង1,600,000នាក់ចង់ឲ្យលោកកនសវាងបញ្យលបន្តិចមើលថាតើ
សន្ទុះតើលោកមើលឃើញថាសន្ទុះរបស់ប្រជាពលរដ្ឋដែលទៅចូលរួមចោះឈ្មោះឬក៏បោះឆ្នោតហ្នឹងតើរហូតដល់ពេលនេះហ្នឹងឃើញថាមានភាពសស្រាក់សស្រាំអីប្រជាពលរដ្ឋទៅចោះឈ្មោះហ្នឹងបានដោយអ្វីដែលជាការរំពឹងទុករបស់ខាងកោះច្បងទេចា៎បាទសូមអរគុណមែនទែនទៅទូរលេខដែលយើងបានឃើញរយៈពេលប្រហែលថ្ងៃនេះហើយនឹងអ្វីដែលខ្ញុំបានដឹកតាំងពីដើមមកគឺឃើញថាទូរលេខនេះគឺមួយថ្ងៃគឺប្រហែលជា10000អ្នកដែរដែលជាមធ្យមបាទលើសពីខ្វះចំណឹងបាទអញ្ចឹងបើយើងគិតអំពីអ្វីដែលជាការប៉ានប្រមាណរបស់ស្ថាប័នកោយោបោនៅក្នុងអ្នកដែលចុះឈ្មោះ31.6លានអ្នកនេះយើងឃើញថាអាចរយៈពេលប្រើរយៈពេល30000បាទរយៈពេល30000នៅក្នុងមួយថ្ងៃដើម្បីចុះជីវរដ្ឋអញ្ចឹងអ្វីដែលជាការលើកឡើងស្ថិតិជាក់ស្ដែងនេះគឺថាមិនទាន់ពេញគ្រប់ផែនការទេបើសិនជាទៅໄວទៅតាមទូរស័ព្ទបច្ចុប្បន្ននេះបាទចាហ្នឹងហើយដោយលោកស្វាងបានមានប្រសាសន៍ចឹងអ្នកចោះឈ្មោះថ្មីហ្នឹងក៏ជបបានរាយការណ៍ថារយៈពេល37ថ្ងៃហ្នឹងមាន380000អ្នកអញ្ចឹងបើសិនជាតាមអ្វីដែលជាការប៉ានប្រមាណថា1,600,000អ្នកដែលអ្នកចោះឈ្មោះថ្មីហ្នឹងក្នុងអំឡុងពេលចោះ50ថ្ងៃនេះអញ្ចឹងដោយលោកស្វាងមានប្រសាសន៍មិញហ្នឹងថាមួយថ្ងៃបើតាមការសវ័តស្ទង់មើលទៅអាចថាវាយថាមានប្រមាណ30000អ្នកអញ្ចឹងណាចាចាប៉ុន្តែបើសិនជា30000អ្នកឥឡូវ38អាចថាត្រឹមជាង10ថ្ងៃប៉ុណ្នេះឆ្លងដល់37ថ្ងៃជាងទៅហើយតើមានការព្រួយបារម្ភយ៉ាងម៉េចទៅចំពោះបញ្ហាហ្នឹងហើយលោកស្វាងមើលឃើញថាមានមូលហេតុអីខ្លះទៅដែលជាការបន្តិចបង្អាក់ឲ្យគាត់មិនចាប់អារម្មណ៍ឬក៏មិនទៅចោះឈ្មោះរបស់ឆ្នោតនេះចា៎បាទសូមអរគុណតាមពិតទៅវាមានកត្តាជាច្រើនដែលធ្វើឲ្យប្រជាពលរដ្ឋហ្នឹងលោកមិនអាចនឹងចូលរួមទៅចុះឈ្មោះបាទគ្រប់ទៅនឹងអ្វីដែលជាស្ថិតិរបស់ស្ថាប័នកោយោបោពីព្រោះដូចហើយថាស្ថាប័នកោយោបោបានធ្វើការប៉ាន់ប្រមាណហ្នឹងគឺថា 1.6 លានអ្នកហើយមកដល់ពេលនេះគឺបានតែ30,000ជាង37,000ទេបាទអញ្ចឹងវាមិនអាចនឹងគ្រប់ 1.6 លានអ្នកទេអ្វីដែលយើង 38,000 ទេចា៎បាទអ្វីដែលយើងកំពុងតែធ្វើការពិនិត្យនិងតាមដានហើយក៏ធ្លាប់ក៏មានជាប្រទេសនិងអនុសាសន៍ទៅស្ថាប័នកោយោបោនេះគឺវាពាក់ព័ន្ធនឹងកត្តាមួយចំនួនទី1កត្តាទី1គឺពាក់ព័ន្ធនឹងកត្តាច្បាប់បាទយើងដឹងហើយថាតាំងពីដើមមកច្បាប់ចោះឈ្មោះបោះឆ្នោតគឺថាមិនទាន់បានបើកផ្លូវឲ្យគិតគូរប្រជាពលរដ្ឋដែលលោកធ្វើការចំណាក់ស្រុកទេទាំងក្រៅក៏ដោយទាំងក្នុងក៏ដោយគឺថាមិនបានទៅលំជាពិសេសគឺពលករចំណាក់ស្រុកទៅក្រៅប្រទេសនឹងតែម្ដងនេះគឺជាច្បាប់នឹងទេវវិធីគឺថាมันត្រូវបានការកែប្រែទេទោះបីថាពីមុនក៏ពិបាកមានការលំបាកក្នុងការចែកគ្នាហើយមកដល់លើនេះគឺតែឯកបៈក៏ដោយគឺនៅតែអាចនឹងដោះស្រាយបានទី2តកតងនឹងរឿងស្ថានភាពនយោបាយមែនតើទៅប្រជាពលរដ្ឋផងយើងនៅតែប្រកាន់នៅគំនិតនៅតកតងនឹងការស្រឡាញ់និងការស្អប់នៅគណៈបកនយោបាយដល់ឡើយទេបាទអញ្ចឹងយើងឃើញថាស្ថានភាពនយោបាយដែលកើតឡើងតាំងពីឆ្នាំ2017ដែលកើតចេញពីការរំលាយគណៈបកសង្គមជាតិនេះគឺថាធ្វើឲ្យប្រជាពលរដ្ឋហ្នឹងគឺហាក់ដូចជាលុកនឹងអស់ចំណឿដល់បច្ចុប្បន្ននេះដែលយើងបានធ្វើការជួបជាមួយប្រជាពលរដ្ឋមូលដ្ឋានមែនទែនទាំងប្រជាពលរដ្ឋដែលមានការគ្រប់គ្រងគណៈបកឆាំងឬក៏មិនគ្រប់គ្រងក៏ដោយគឺថាគាត់មានការធុញថប់និងអស់អារម្មណ៍ជាមួយនឹងការចូលរួមពាក់ព័ន្ធជាមួយនឹងការចោះឈ្មោះគាត់ឆ្នោតហ្នឹងដែលលោកពេលខ្លះលោកលើងថាមិនមានអ្វីដែលធ្វើឲ្យមានការប្រែប្រួលចាក់ទៅនឹងការបោះឆ្នោតបាទនេះគឺជារឿងមួយដ៏សំខាន់តែតកទៅនឹងស្ថានភាពនយោបាយដែលយើងតែងតែលើកឡើងថារដ្ឋាភិបាលគួរតែធ្វើការស្ដារឡើងវិញនៅស្ថានភាពនយោបាយដើម្បីធ្វើម៉េចឲ្យមានការធានាពីឆន្ទៈប្រជាពលរដ្ឋនិងបើកឲ្យមានការប្រកួតប្រជែងដោយសេរីសម្រាប់ខាងផ្នែកនយោបាយទាំងគណៈបកដែលមានការគ្រប់គ្រងសម្ដែងភាគតិចក៏ដោយភាគច្រើនក៏ដោយឬក៏គណៈបកដែលទៅបង្កើតថ្មីក៏ដោយបាទទី3គឺតកតងជាមួយនឹងរឿងឯកសារឯកសារនេះយើងឃើញថាខាងសួងហាប់តេក៏ដូចជាខាងកោយបោឃើញថាប្រកាសនៅចំនួនមួយច្រើនក៏ប៉ុន្តែធៀបពិតមែនតើនៅមូលដ្ឋាននោះដែលយើងបានទៅជួបមជ្ឈមណ្ឌលផ្ទាល់អ្នកខ្លះធ្វើដល់ទៅ3ដងគឺថាមិនទាន់បានទទួលនៅឯកសារអត្តជាពិសេសគឺអត្តសញ្ញាណប័ណ្ណនេះមកតែម្ដងបាទហើយតកតងនឹងអត្តសញ្ញាណប័ណ្ណនេះការបោកសរុបនេះគឺធ្វើឡើងតាំងពីយុ15ក៏ប៉ុន្តែជាក់ស្ដែងបានធ្វើអញ្ចឹងមែនបើតាមនីតិវិធីនេះគឺថាបានធ្វើប៉ុន្តែរឿងការទទួលនេះ
គឺមិនទាន់បានទូលេខណាថាប្រជាពលរដ្ឋនៅមូលដ្ឋានជាប្រទេសជាពិសេសគឺប្រជាពលរដ្ឋដែលនៅខេត្តដែលដាច់ស្រយាលហ្នឹងឲ្យបានទទួលបានពេញនៅក្នុងដែននេះគឺថាមានទេបើយើងជួបជាមួយប្រជាពលរដ្ឋគឺថាគាត់បានលើកឡើងថាគាត់ធ្វើដល់ទៅ3ដងហើយជុំកម្មមិនទាន់បានទៀតបាទនេះគឺជាអ្វីមួយដែលសារសម្រាប់រដ្ឋាភិបាលពិនិត្យឡើងវិញជាផ្សេងស្ងាត់ទេពិនិត្យមើលចំណុចនេះហើយនឹងអញ្ញាធម៌មូលដ្ឋានបាទសូមឲ្យបំពេញគាត់ហើយបញ្ហាឯកសារនេះទៀតគឺថាយើងឃើញហើយថាប្រជាពលរដ្ឋយើងពេលខ្លះគាត់បានប្រើប្រាស់ឯកសារនេះដើម្បីយកទៅធ្វើកិច្ចការងារខាងក្រៅអញ្ចឹងពេលខ្លះគឺជាមូលហេតុដែលធ្វើឲ្យគាត់ហ្នឹងមានការមិនចង់វិលវល់ក្នុងការធ្វើឯកសារថ្មីជាពិសេសគឺហៅថាឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់ការចុះឈ្មោះបោះឆ្នោតនេះគឺថាគាត់មានការនៅចង់ធ្វើចំនួនដើម្បីទៅចុះឈ្មោះបោះឆ្នោតដែរបាទហើយនឹងរួមទាំងទៀងទាត់ថែមទៀតបាទដែលធ្វើឲ្យគាត់នឹងពេលខ្លះគឺថាវាអាចនឹងខុសនឹងឈ្មោះអីគាត់ថាថែមទៀតបាទហើយទី4គឺតាក់ទងជាមួយនឹងរឿងពេលវេលាពេលវេលានេះគឺមែនតែនទៅគឺជាពេលវេលាមួយដែលប្រជាពលរដ្ឋតែងតែលើកឡើងថាមិនសមស្របទេមិនសមស្របនឹងគឺថាទី1វាអត់ចំពេលនឹងរដូវបុណ្យទាននឹងថែមទៀតហើយយើងដឹងហើយថាឆ្នាំនេះគឺភ្ជុំបុណ្យនឹងចុះឈ្មោះបោះឆ្នោតថែមទៀតមានន័យថាភ្ជុំហើយបានចុះឈ្មោះបោះឆ្នោតអញ្ចឹងប្រជាពលរដ្ឋខ្លះលោកត្រូវការបរិចាក់ចេញឆ្ងាយជាពិសេសបញ្ហារឿងអ្នកដែលចាក់ចេញនឹងតែម្ដងអញ្ចឹងធ្វើឲ្យគាត់មិនអាចនៅរងចាំការចុះឈ្មោះបោះឆ្នោតបានទេអញ្ចឹងពេលវេលាដែលនៅក្នុងពិធីបុណ្យធំធំរបស់ជាតិនេះគឺជាវិធីល្អបំផុតសម្រាប់ការរៀបចំឲ្យមិនថែមទាំងប៉ុណ្ណឹងគឺរួមទាំងគេហៅថាភ្លៀងណែដែលធ្វើឲ្យតំបន់ខ្លះហ្នឹងដែលខាងខំប្រែទៅអង្គនេះគឺថាមានការផ្អាកមានការគេថាលំបាកនៅក្នុងការធ្វើដំណើរនិងរៀបចំការចូលឈ្មោះបោះឆ្នោតថែមទៀតបាទហើយឆ្នាំនេះជាឆ្នាំមួយឆ្នាំ2ឆ្នាំនេះគឺជារឿងមួយដែលយើងមើលឃើញស្ថានភាពពាក់ព័ន្ធជាមួយរឿង COVID ដែលស្ថានភាព COVID នេះគឺក៏អាចនឹងជាកត្តាតូចមួយដែរវាមិនជាធំដុំទេបាទសម្រាប់ស្ថានភាព COVID នេះសម្រាប់ការចូលឈ្មោះពីព្រោះអីនីតិវិធីនៅក្នុងការពារហ្នឹងគឺថាត្រូវបានស្ថាប័នកោជបោរៀបចំហើយប្រជាប្រដ្ឋក៏លោកចូលដល់ដែរប៉ុន្តែវាជាចំណាយខ្លះដែរដែលធ្វើឲ្យគាត់ហ្នឹងក៏មានការមិនសូវជារីករាយក្នុងការចូលរួមប្រព័ន្ធមានការព្រឹត្តិការណ៍ពិសេសមានតាលោកយាយចំណាស់ចំណាស់ហ្នឹងជាដើមបាទដែលគាត់មិនបានទៅពិនិត្យបាទហើយឬក៏មិនបានអ្នកដែលមិនទាន់បានចុះហ្នឹងគឺថាទៅចុះបាទនេះគឺជាកត្តាមួយដែលយើងមើលឃើញតាក់ទងជាមួយនឹងដំណើរការចុះឈ្មោះគាត់ឆ្នោតដែលធ្វើឲ្យដំណើរការដែលពេញទៅនឹងអ្វីដែលកោជបោបានធ្វើការវិតម្លៃមួយពីជាង1លានអ្នកដែលសម្រាប់ថាអ្នកដែលចុះឈ្មោះថ្មីហ្នឹងបាទចាលោកកុនសវាងអរគុណច្រើនលោកបានលើកហេតុផលនឹងមានច្រើនចំណុចតែ5 6ចំណុចឯណោះដែលថាជាកតាបន្តិចបង្អាក់ឬក៏នាំឲ្យវិជាប្រវត្តិនឹងគាត់មិនចាប់អារម្មណ៍ឬក៏នៅខ្វាយខ្វល់ចាហើយមានការលំបាកដូចជារឿងនីតិវិធីច្បាប់រឿងស្ថានភាពនយោបាយរឿងឯកសាររឿងពេលវេលាអាកាសធាតុនឹងរឿងអាចថាមានរឿងវិបត្តិ COVID អីចឹងជាដើមដែលជាកតាបូកបញ្ចូលប៉ុន្តែរឿងមួយដែលខ្ញុំចង់លើកឡើងនឹងដូចជារឿងកតានយោបាយនឹងដែលលោកបានលើកឡើងថាជាបញ្ហាដែលគាត់គាត់មានការអស់អារម្មណ៍ហើយគាត់ដូចថាមិនមានភាពទំនុកចិត្តថាមានគណៈបកដែលគាត់ស្រឡាញ់ក្នុងការចូលរួមរបស់ឆ្នោតតើកត្តាបញ្ហានេះលោកក្នុងនាមជាមន្ត្រីសង្គមស៊ីវិលដែលធ្វើការឃ្លាំមើលកិច្ចការរបស់ឆ្នោតនោះតើគាត់គួរតែបោះបង់ចោលឱកាសចោះឈ្មោះឬក៏ពិនិត្យបញ្ជីឈ្មោះនេះទេឬក៏គាត់គួរតែធ្វើយ៉ាងម៉េចលោកមានសារយ៉ាងម៉េចជាមួយបញ្ហានេះចា៎ខ្ញុំសម្រាប់ខ្ញុំនៅតែលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនឹងបំពេញសិទ្ធិខ្លួនឯងសិទ្ធិខ្លួនឯងនេះគឺថាលោកត្រូវតែទៅចុះឈ្មោះបោះឆ្នោតហើយគាត់ជំរាបថាស្ថានភាពនយោបាយវាមិនអាចដូចអ្វីដែលយើងគិតជាក់ស្ដែងទេអ្នកនយោបាយជួបការប្រែប្រួលលឿនតែសូម្បីតែខ្ញុំដែលជាអ្នកតាមដានអ្នកពិនិត្យហ្នឹងក៏ខ្ញុំមិនអាចតាមទាន់នឹងអ្នកនយោបាយដែរប៉ុន្តែប្រជាពលរដ្ឋដែលឆ្លាតបំផុតណាលោកគួរតែត្រូវតែទៅចុះឈ្មោះតែទៅចុះឈ្មោះបោះឆ្នោតជាមុនសិនពេលខ្លះត្រង់ចំណុចនេះគឺថាខ្ញុំឃើញថាមានការយល់ច្រឡំខ្លះមិនជឿនៅជាមួយការគិតទៅណាប៉ុន្តែគាត់ខ្ញុំផ្ដល់ទៀតទស្សនៈទៀតមួយទៀតថាបើសិនជាសិទ្ធនៅក្នុងការបោះឆ្នោតគឺលោកអាចសម្រេចហើយអ្វីដែលជារឿងអយុត្តិធម៌យើងត្រូវតែធ្វើការស្វែងរកនៅភាពយុត្តិធម៌សម្រាប់គណៈបកយោបាយសម្រាប់ប៉ុន្តែសម្រាប់សិទ្ធមួយដែលត្រូវតែបំពេញគឺថាត្រូវតែទៅចុះឈ្មោះឲ្យមានអញ្ចឹងនៅពេលមួយ២នាទីចុងក្រោយណាមួយនោះយើងអាចធ្វើការសម្រេចតាមចិត្តរបស់ខ្លួនដែលខ្លួនអាចនឹងធ្វើគិតអីបានបាទអញ្ចឹងមានន័យថាបើសិនជាគាត់ទៅចុះឈ្មោះឆ្នោតគាត់នឹងមានផលចំណេញអ្វីទៅលោកចាបើសិនជាគាត់ទៅចុះឈ្មោះឆ្នោតមានន័យថានៅពេលមួយនាទីចុងក្រោយនៅក្នុង
ថ្ងៃបោះឆ្នោតគឺគាត់អាចគិតថាគាត់អាចទៅបោះឬក៏មិនទៅបោះបានទេថាបើគាត់ចង់ទៅបោះគឺថាគាត់មានឈ្មោះស្រាប់នៅក្នុងជីឈ្មោះបាទចាអរគុណច្រើនលោកសវាងដែលលោកបានបញ្យលច្បាស់អំពីបញ្ហានេះឥឡូវងាកមកទៅមើលរឿងដែលថាពលរដ្ឋហាក់ដូចជាមានការអស់សង្ឃឹមទៅលើការចូលរួមប្រើប្រាស់សិទ្ធិក្នុងការជ្រើសរើសអ្នកដឹកនាំនេះតើនៅពេលដែលលោកមានប្រសាសន៍ថាអាចថាមួយនីតិចុងក្រោយគាត់អាចមានសិទ្ធិស្រាប់ដោយថាបើគាត់ចង់ទៅបោះឬក៏មិនចង់ទៅបោះនឹងអាចគាត់មានស្រាប់ទៅហើយអញ្ចឹងវាងាយជាជាងគាត់មិនទៅចោះឈ្មោះដែលគ្មាននៅក្នុងបញ្ជីអញ្ចឹងថាតើបញ្ហានឹងក្រៅពីលោកប្រាប់ជូនសារទៅប្រជាពលរដ្ឋថាគាត់មានសិទ្ធិអាចនឹងទៅបោះនោះធ្វើការសម្រេចចិត្តបោះនោះតើវាជះឥទ្ធិពលល្អឬក៏អាក្រក់យ៉ាងម៉េចទៅដល់ស្ថានភាពសង្គមឬក៏ប្រទេសជាតិឬក៏គាត់អាចនឹងរើសអ្នកដឹកនាំដែលគាត់អាចនេះបានតើវាមានផលប្រយោជន៍យ៉ាងម៉េចដល់ខ្លួនគាត់ផ្ទាល់ចាជាប្រជាពលរដ្ឋផ្ទាល់នោះចាធម្មតាខ្ញុំគាត់នឹងលើកឡើងតិចថាប្រជាពលរដ្ឋលោកតែងតែលើកឡើងអ្វីដែលខ្ញុំបានជួបសម្ភារឬក៏និយាយមួយប្រជាពលរដ្ឋលោកតែងលើកឡើងលោកមានការអស់សង្ឃឹមនឹងគឺត្រង់ថាឆន្ទៈដែលលោកបំរុងដែលលោកចង់បានឲ្យមានការអភិវឌ្ឍសង្គមស្កាត់តាមរយៈការជឿលើគណៈបកយោបាយឲ្យមានពហុបកឲ្យមានចម្រុះនៅក្នុងក្រុមសង្កាត់នឹងគឺថាត្រូវបានមិនបានគោរពមិនបានរសាយគាត់ទេគឺថាត្រូវបានបាត់បង់បាទចឹងឡើយគាត់ធ្វើការជំរុញថាអស់នៅអីទឹកចិត្តផលផលគាត់នៅក្នុងការចូលរួមក៏ប៉ុន្តែសូមជម្រាបថាដំណើរការប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលមានគោលការណ៍លទ្ធិជាធិបតេយ្យសេរីពហុបកអញ្ចឹងពហុបកនេះគឺថាมันអាចផុតបានទេត្រូវតែមានការចូលរួមនៃការពុទ្ធចែងគាត់ថាតាមភាពយុបាយវិវត្តយ៉ាងណាវាតែតែមានការផ្លាស់ប្ដូរពីសម័យមួយទៅសម័យមួយពីឆ្នាំមួយឆ្នាំទៅឆ្នាំអញ្ចឹងរឿងសំខាន់នេះគឺលោកត្រូវតែពិនិត្យទៅចុះឈ្មោះសិនកាលណាចុះឈ្មោះក្នុងបញ្ជីហើយគឺថាលោកមានសិទ្ធិអំណាចសម្រាប់នៅពេលបោះឆ្នោតអញ្ចឹងបើទោះបីថានៅពេលបោះឆ្នោតលោកមិនទៅក៏លោកមានតម្លៃនៅក្នុងការបញ្ចេញមតិផងខ្លួនដែរគឺបញ្ចេញមតិយ៉ាងម៉េចឧទាហរណ៍ថានៅក្នុងឃុំផងលោកទីគឺមានគ្នា1000អ្នកអញ្ចឹងបើសិនជាលោកអត់សប្បាយចិត្តលោកមិនមានអ្វីដែលបំពេញបំរុងផងលោកបានអញ្ចឹងអ្នកទៅបោះឆ្នោតវាមានតែ500នាក់អញ្ចឹងមានថា500នាក់គឺជាអ្នកដែលមានការលើកឡើងជាបញ្ហាណាមួយដែលលោកបំពេញចិត្តហើយអញ្ចឹងតម្លៃនេះអាចប្រៀបធៀបបានថាអ្នកការបោះឆ្នោតនេះគឺមានអ្នកដែលទៅបោះឆ្នោតបានតែ 50% ទេអញ្ចឹង 50% ទេគឺលោកអត់សប្បាយចិត្តអត់ទៅឆ្នោតប៉ុន្តែបើសិនជាប្រជាពលរដ្ឋយើងយល់ឃើញថាទេខ្ញុំមិនទៅល្វីល្វល់តែម្ដងចាំមានន័យថា 100% តែគេទៅចុះឈ្មោះហ្នឹងតែគេចង់បោះហ្នឹងតែគេស្រឡាញ់គណៈបកគេហ្នឹងគឺគេទៅបោះអាហ្នឹងគឺមានន័យថាការបោះស្រ័យគឺ 100% ហើយតែសម្រាប់ការចូលរបស់អ្នកបោះឆ្នោតហ្នឹងអញ្ចឹងយើងមិនបានបោះហ្នឹងគឺថាវាមានទូលេខនៅក្នុងបញ្ជីតែគេយកទៅធ្វើការវាតម្លៃទេអញ្ចឹងរឿងសំខាន់គឺឡើយនេះពជាបរដ្ឋលោកត្រូវតែយល់ណាត្រូវតែយល់កន្លែងហ្នឹងហើយលោកត្រូវតែបំពេញខ្ញុំទទួលយកទៀតថាត្រូវតែបំពេញសិទ្ធិផុសខ្លួនឯងបាទហើយរឿងភាពយុត្តិធម៌ឬអយុត្តិធម៌នៅតែមានថាគណៈបកយុបាយលោកត្រូវតែប្រើច្បាប់នេះប្រើសិទ្ធិផុសខ្លួននៅតែធ្វើការទៀមទាដើម្បីរកភាពយុត្តិធម៌គឺថាមិនបាត់បង់ទៅណាទេបាទចា៎នេះគឺជាតម្លៃមួយហើយបើសិនជាអត់បានគិតទីទីគឺប្រហាក់ដូចជាបដោយឲ្យអ្នកនយោបាយដែលមានគំនិតដែលគេថាមិនល្អសម្រាប់ថាចង់បកស្រាយអ្នកដែលមិនសប្បាយចិត្តចេញគឺថាអាចបានសម្រេចដូចបំណងអញ្ចឹងកន្លែងនេះគឺជាកន្លែងមួយដែលសំខាន់ណាស់ដែលបងប្អូនជាពលរដ្ឋត្រូវពិចារណាវិញថាត្រូវបោះបង់ចោលតាមគេចង់បោះបង់ឬមួយក៏យើងត្រូវតែបំពេញសិទ្ធិបំពេញទូរទស្សន៍ឬសិទ្ធិរបស់ខ្លួនយើងដោយការពិចារណាដោយភាពត្រឹមត្រូវបាទអញ្ចឹងសម្រាប់ខ្ញុំមានការផ្ដល់ទស្សនៈទៀនទៅតាមបណ្ដឹងហើយបងប្អូនជាពលរដ្ឋអាចធ្វើការពិចារណាសម្រេចដោយខ្លួនឯងបាទគឺមិនមានអ្នកណាមួយដែលបង្ខំទៅលើសិទ្ធិខ្លួនឯងថាត្រូវធ្វើនេះធ្វើនោះទេខ្ញុំគាត់រកការបង្ហាញណាជាទស្សនៈនៅក្នុងនាមដែលខ្ញុំជាអ្នកសង្កេតការណ៍នៅក្នុងនាមជាអង្គការសង្គមស៊ីវិលដែលធ្វើកិច្ចការងារសម្រាប់ជួយសង្គមគឺមានប៉ុណ្ណឹងបាទសូមអរគុណចាអរគុណច្រើនលោកកនសវាងអញ្ចឹងលោកអ្នកនាងដែលបានស្ដាប់ឮប្រសាសន៍ឬក៏សាររបស់លោកកនសវាងនេះអាចនឹងពិចារណាឥឡូវថ្ងៃនេះថ្ងៃទី20អញ្ចឹងថ្ងៃទី30ខែវិច្ឆិកានេះចប់ហើយសល់10ថ្ងៃទៀតអាចនឹងធ្វើការសម្រេចចិត្តបានសូមអរគុណច្រើនលោកកនសវាងដែលលោកបានចំណាយពេលមានតម្លៃចូលរួមផ្ដល់សម្ភារដល់វិទ្យុអស៊ីសេរីនៅពេលនេះចាអរគុណជំរាបទៀតលោកត្រឹមប៉ុណ្ណេះសិនចាបាទអរគុណ
ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាអាញាធរថៃបានចាប់បញ្ជូនមេឃុំជាប់ឆ្នោតគណៈបកប្រឆាំងនិងជាជនភៀសខ្លួននយោបាយម្នាក់គឺអ្នកស្រីឡាញ់ថាវរីឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញនៅថ្ងៃទី20ខែវិច្ឆិកានេះបើទោះបីជាអង្គការសិទ្ធិមនុស្សនិងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR ជួយអន្តរាគមន៍យ៉ាងណាក្ដីមន្ត្រីសង្គមស៊ីវិលចាត់ទុកការចាប់បញ្ជូនខ្លួនសកម្មជនបកប្រឆាំងជាបន្តបន្ទាប់នេះថាជាការរំលោភអនុសញ្ញាស្ដីពីសិទ្ធិជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិយ៉ាងធ្ងន់ធ្ងរចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះជនភៀសខ្លួននយោបាយដែលត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនឲ្យទៅអាជ្ញាធរកម្ពុជាវិញនោះគឺអ្នកស្រីឡាញ់ថាវរីមេឃុំជាប់ឆ្នោតគណៈបកប្រឆាំងនៅឃុំរស្័យក្រោកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យអាជ្ញាធរថៃបានចាប់ខ្លួនអ្នកស្រីកាលពីថ្ងៃទី19វិច្ឆិកានិងបញ្ជូនទៅដល់កម្ពុជាវិញនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាប្តីរបស់អ្នកស្រីឡាញ់ថាវរីគឺលោកផិនរ៉ាដងប្រាប់វិទ្យុអាស៊ីសេរីថាប៉ូលីសថៃជិត10នាក់បានចាប់ខ្លួនប្រពន្ធរបស់លោកដល់បន្ទប់ជួលមួយកន្លែងនៅស្រុកអរញ្ញប្រទេសខេត្តស្រះកែវកាលពីថ្ងៃទី19ខែវិច្ឆិកាលោកបន្តថាមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានខិតខំជួយអន្តរាគមន៍ដែរប៉ុន្តែអាជ្ញាធរថៃនៅតែបញ្ជូនប្រពន្ធរបស់លោកទៅខ្មែរវិញដោយប្រញាប់ប្រញាល់តាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាតាមសំណើរបស់អាជ្ញាធរកម្ពុជាបរិសវ័យ34ឆ្នាំរូបនេះបន្ថែមថាលោកបារម្ភពីសុខទុក្ខប្រពន្ធរបស់លោកជាខ្លាំងព្រោះគាត់កំពុងមានជំងឺសួតធ្ងន់ធ្ងរដែលត្រូវលាបថ្នាំនិងព្យាបាលជាប្រចាំក៏មកប្រាប់ថាមានអ្នកដឹងដឹងថារឿងគេនយោបាយនោះគេត្រូវការខ្លួនបាទគឺមើលពីថ្ងៃហ្នឹងតើយើងអត់បានចាប់អារម្មណ៍អាញាចូលថៃនេះគេធ្វើតាមបញ្ជាគេប្រាប់មកពីខ្មែរអញ្ចឹងបងព្រោះអីព្រោះស្ថានភាពព្រឹកមិញនេះគឺគេប្រញាប់មិនទេណាប្រញាប់យកខ្លួនទៅអោយអ្នកនោះគេគួយចាំណាចាំយកខ្លាំងនេះឡានក៏ប៉ុណ្ណានេះដល់តែ2នាក់ទេគឺគម្រាមរំខានណាបងការចាប់គម្រាមនោះខុសខោហើយបងខ្លាំងចាប់ពោតទៀតពោតបានដល់ហងប្រទេសគេមិនចាប់ដល់ក្រៅប្រទេសទៀតលោកផិនរ៉ាដងអត់ដឹងទៀតថាគិតត្រឹមល្ងាចថ្ងៃទី20ខែវិច្ឆិកាដល់ដែរអាជ្ញាធរខ្មែរបានបញ្ជូនប្រពន្ធរបស់លោកពីក្រុងប៉ោយប៉ែតទៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យហើយដូច្នេះលោកស្នើទៅដល់អង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិឲ្យជួយតាមដានករណីនេះផងវិទ្យុអាស៊ីសេរីនៅពុំទាន់អាចទទួលអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆាយកំខឿនដើម្បីសាកសួរអំពីបញ្ហានេះបាននៅឡើយទេគិតមកទល់នឹងម៉ោងផ្សាយនេះចំណែកស្នងការរងខេត្តបន្ទាយមានជ័យលោកសិតឡោះប្រាប់ថាលោកមិនបានដឹងអំពីករណីចាប់សកម្មជនបកប្រឆាំងពីប្រទេសថៃបញ្ជូនមកកម្ពុជាវិញនោះទេអ្នកស្រីឡាញ់ថាវរីបានរស់នៅភៀសខ្លួនក្នុងប្រទេសថៃជាង4ឆ្នាំមកហើយនិងត្រូវបានទទួលស្គាល់ឋានៈជាជនភៀសខ្លួនដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃអំឡុងពេលភៀសខ្លួនអ្នកស្រីធ្លាប់បានចូលរួមសកម្មភាពគាំទ្រគណៈបក្សសង្គ្រោះជាតិជាពិសេសគាំទ្រមាតុភូមិនៃវត្តរបស់លោកសំដាងស៊ីកាលពីឆ្នាំ2019តុលាការក្រុងភ្នំពេញបានចោទប្រកាន់អ្នកស្រីក្នុងសំណុំរឿងរួមកម្រិតក្បត់ជាមួយនឹងថ្នាក់ដឹកនាំនិងសកម្មជនជាង100នាក់ផ្សេងទៀតជុំវិញរឿងនេះប្រធានគណៈកម្មការរដ្ឋបាលគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសថៃលោកឃ្លាំងប៊ុនឡាយថ្លែងថាគណៈបក្សសង្គ្រោះជាតិខកចិត្តចំពោះអាជ្ញាធរថៃដែលបន្តចាប់បញ្ជូនសកម្មជនគណបកប្រឆាំងឲ្យទៅរដ្ឋាភិបាលលោកហ៊ុនសែនដោយមិនការពារសិទ្ធិជនភៀសខ្លួនលោកបញ្ជាក់ថាជនភៀសខ្លួននយោបាយនៅក្នុងប្រទេសថៃកំពុងប្រយុទ្ធប្រមអំពីសវត្ថភាពជាខ្លាំងក្រោមរូបភាពនៃការចាប់បញ្ជូនជនភៀសខ្លួនបច្ចុប្បន្ននេះជនភៀសខ្លួននយោបាយជាពិសេសគឺដឹកនាំរបស់គណៈបក្សប្រជាជាតិដែលកំពុងភៀសខ្លួនស្នាក់នៅប្រទេសថៃនេះកំពុងតែប្រឈមជាមួយនឹងការចាប់បញ្ជូនការសហការគ្នារវាងអាជ្ញាធរថៃនិងអាជ្ញាធរខ្មែរជាមានការអន្តរាគមន៍យ៉ាងស្វិតស្វាញពី UNHCR អីក៏មិនអាចអន្តរាគមន៍ករណីនេះបានបាទមន្ត្រីសិទ្ធិមនុស្សក៏សោកស្ដាយនិងថ្កោលទោសចំពោះទង្វើរំលោភសិទ្ធិមនុស្សនេះដែរប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាសោកស្ដាយចំពោះអាជ្ញាធរថៃដែលមិនបានការពារសិទ្ធិជនភៀសខ្លួនទាំងនោះលោកសង្កេតឃើញថាការចាប់បញ្ជូនជនភៀសខ្លួននយោបាយនិងសិទ្ធិមនុស្សដែលច្រកកោននៅក្នុងប្រទេសថៃឲ្យទៅអាជ្ញាធរខ្មែរជាបន្តបន្ទាប់បែបនេះគឺបញ្ជាក់ថាប្រទេសថៃលែងជាកន្លែងមានសុវត្ថិភាពសម្រាប់ជនភៀសខ្លួនតទៅទៀតហើយ
នៅពេលដែលខាង UNHCR បានផ្ដល់ឋានៈជនភៀសខ្លួនហើយហើយប្រទេសទាំងអស់ដែលមានលក្ខណៈកាយវិការមនុស្សធម៌គួរណាតែយើងធ្វើម៉េចដើម្បីជួយទៅដល់ជនភៀសខ្លួនបន្តែយើងឃើញថាថ្មីថ្មីយើងមានការសោកស្ដាយនៅចំពោះអាញាធរថៃដែលនៅតែបន្តចាប់ខ្លួនមនុស្សដែលរត់ភៀសខ្លួនដោយសារតែរឿងនយោបាយហើយបញ្ជូនមកប្រទេសដើមវិញគិតថាជារឿងមួយដែលមិនបានគ្រប់ទៅនឹងអ្វីដែលជាគោលការណ៍របស់អនុសញ្ញាស្តីពីសិទ្ធិជនភៀសខ្លួនទេបាទកាលពីពេលថ្មីៗនេះអាញាធរថៃទើបតែបានចាប់ខ្លួនសកម្មជនគណៈបកប្រឆាំង2នាក់ដែលមានឋានៈជាជនភៀសខ្លួនគឺលោកវឿងសំណាងនិងលោកវឿនវាសនាហៅក្រញូងប្រៃឡង់បញ្ជូនឲ្យទៅអាញាធររដ្ឋាភិបាលលោកហ៊ុនសែនយកទៅដាក់ពន្ធនាគារអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានថ្កោលទោសទង្វើរបស់អាញាធរថៃដែលបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរទៅកាន់ប្រទេសកម្ពុជាវិញជាបន្តបន្ទាប់មកនេះនាយករងអង្គការ Human Rights Watchទទួលបន្ទុកកិច្ចការតំបន់អាស៊ីលោក Phil Robertson ថ្លែងលើបណ្ដាញ Twitter នៅថ្ងៃទី20ខែវិច្ឆិកាថារដ្ឋាភិបាលថៃបានរំលោភកិច្ចការពីនិងសិទ្ធិរបស់ជនភៀសខ្លួនជាចំហម្ដងហើយម្ដងទៀតលោកសង្កត់ធ្ងន់ថាការចាប់បញ្ជូនអ្នកស្រីឡាញ់ថៅរីដែលជាជនភៀសខ្លួនទទួលស្គាល់ដោយទីភ្នាក់ងារអង្គការសហប្រជាជាតិពេលនេះគឺជារឿងអាក្រក់ហួសថ្លែងនិងពិតជាមិនអាចទទួលយកបានឡើយលោកទៀមទាឲ្យអាជ្ញាធរថៃត្រូវតែលើកកម្ពស់កិច្ចការពីជនភៀសខ្លួនខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាតតងទៅនឹងសំណុំរឿងលោកកឹមសុខាវិញតុលាការក្រុងភ្នំពេញក្រុងនឹងបើកសវនាការជំនុំជម្រះក្តីលើសំណុំរឿងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិឡើងវិញនៅពេលឆាប់ៗខាងមុខនេះប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយឲ្យវិទ្យុអាស៊ីសេរីដឹងដោយខ្លីនៅរសៀលថ្ងៃសៅរ៍ទី20វិច្ឆិកានេះថាក្រុមប្រឹក្សាជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញបានប្រជុំពិភាក្សាគ្នាហើយនឹងលើកយកសំណុំរឿងក្តីលោកកឹមសុខាមកជំនុំជម្រះបន្តទៀតនៅចុងឆ្នាំ2021ឬយ៉ាងយូរនៅដើមឆ្នាំ2022ខាងមុខនេះលើថាក្រុមប្រឹក្សាគាត់ពិភាក្សាគ្នាហើយដាក់កម្មវិធីហើយចឹងបានថ្ងៃច្បាស់លាស់ហើយអត់ទាន់ដឹងទេដោយសារឥឡូវយើងអាចថាថាបានចាំថាយើងស្ទងទៅទាំងគាត់នឹងកំណត់ត្រៃច្បាស់ហើយប៉ុន្តែលើថាគាត់ចែកគ្នាហើយគាត់ប្របោគ្នាពិភាក្សាគ្នាទៅតាមកម្មវិធីអត់ទាន់ច្បាស់ណាតែមើលឲ្យគាត់ពិភាក្សាផងទៅចាំបរោថ្ងៃអញ្ចឹងណាតុលាការក្រុងភ្នំពេញបានផ្អាកសវនាការសំណុំរឿងលោកកឹមសុខារយៈពេលជាង1ឆ្នាំក្រុមមេធាវីលោកកឹមសុខាបានដាក់ពាក្យស្នើសុំទៅសាលាដំបងរាជធានីភ្នំពេញឲ្យបើកការជំនុំជម្រះជាបន្តបន្ទាប់ប៉ុន្តែតុលាការតែងលើកហេតុផលទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 តុលាការក៏លើកហេតុផលផងដែរថាសំណុំរឿងនេះមិនមែនជារឿងក្តីអតិភិបព្រោះលោកកឹមសុខាកំពុងស្ថិតនៅក្រៅឃុំការដែលតុលាការផ្អឹបទុកសំណុំរឿងនេះគឺស្របទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងនៅក្នុងកិច្ចប្រជុំបិទទ្វារគណៈរដ្ឋមន្ត្រីកាលពីខែសីហាឆ្នាំ2020ថាលោកចង់ឲ្យសំណុំរឿងនេះដំណើរការនៅក្រោយការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខសហមេធាវីការពារក្តីឲ្យលោកកឹមសុខាគឺអ្នកស្រីមេងសុធារីសុភារីបានឲ្យវិទ្យុអាស៊ីសេរីដឹងដែរថាមកដល់ពេលនេះអ្នកស្រីមិនទាន់បានទទួលដំណឹងថ្មីណាមួយពីតុលាការតាក់ទងទៅនឹងសំណុំរឿងរបស់កូនក្តីរបស់គាត់នៅឡើយទេចំពោះខ្ញុំផ្ទាល់ហើយខ្ញុំជឿថាទាំងកូនក្តីខ្ញុំក៏ដូចជាសហមេធាវីដទៃទៀតហ្នឹងគឺចង់ឃើញនៅដំណើរការកាត់ក្តីចំពោះករណីអាយដាមកុំសខាប្រកបដោយភាពយុត្តិធម៌ហើយនោះហើយគឺជាអ្វីដែលយើងខ្ញុំក៏ដូចជាកូនក្តីចង់បានដែរហើយយើងខ្ញុំជាសហមេធាវីក៏ដូចជាកូនក្តីនៅតែស្នើសុំឲ្យមានការទម្លាក់ចោលនៅរាល់ការចោទប្រកាន់មកលើអាយដាមកុំសខាហើយសូមឲ្យអាយដាមកុំសខាមានសេរីភាពពេញលេញឡើងវិញចា៎មន្ត្រីសិទ្ធិមនុស្សយល់ថាតុលាការបន្តពន្យាពេលជំនុំជម្រះសំណុំរឿងលោកកឹមសុខាក្រោមហេតុផលទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 គឺជាហេតុផលមិនទាន់ពេញលេញនៅឡើយនិងធ្វើឲ្យខាតប្រយោជន៍ដល់ជនជាប់ចោតតុលាការបានចោទប្រកាន់លោកកឹមសុខាពីបទសន្ទិទ្ធភាពឬការត្រូវរើគ្នាជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលខណៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចោទមេបកប្រឆាំងរូបនេះថាបានប្រព្រឹត្តអំពើក្បត់ជាតិក៏ប៉ុន្តែរយៈពេលជាង3ឆ្នាំមកនេះទាំងលោកហ៊ុនសែននិងតុលាការមិនបានបង្ហាញភ័ស្តុតាងរឹងមាំដែលគាំទ្រដល់ការចោទប្រកាន់លោកកឹមសុខានោះឡើយច
ចលនានជាទីមេត្រីចាតតងទៅនឹងភាពចម្រងចម្រាស់រឿងទីស្នាក់ការគណៈបកនេះវិញសកម្មជនគណៈបកសង្គ្រោះជាតិកំពុងធ្វើយុទ្ធនាការប្រឆាំងសាលក្រមតុលាការក្រុងភ្នំពេញដែលរឹបអូសអាគារទីស្នាក់ការកណ្ដាលគណៈបកប្រឆាំងយកលក់ឡៃឡុងដើម្បីយកលុយទៅឲ្យមេដឹកនាំគណៈបកកាន់អំណាចមន្ត្រីបកកាន់អំណាចលើកឡើងថាសាលក្រមតុលាការនេះគឺជាការផ្ដាច់ឫសគល់របស់គណៈបកប្រឆាំងចាប់ពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍ព័ត៌មាននេះសកម្មជនគណបកប្រឆាំងកំពុងធ្វើញត្តិនឹងយុទ្ធនាការតាមបណ្ដាញសង្គម Facebook ប្រឆាំងមិនអោយមានការរឹបអូសទីស្នាក់ការកណ្ដាលគណបកសង្គ្រោះជាតិយកទៅលក់ឡៃឡុងពួកគេលើកឡើងស្រដៀងគ្នាថាអាគារនេះកើតចេញពីញើសឈាមរបស់អ្នកគាំទ្រគណបកនេះដែលចូលរួមបរិច្ចាគថវិកាក្នុងការសាងសង់ទីស្នាក់ការនេះសកម្មជនគណបកសង្គ្រោះជាតិលោកស្រីមានឡាដែលកំពុងភៀសខ្លួននៅប្រទេសថៃយល់ថាទង្វើរបស់តុលាការពេលនេះធ្វើឡើងតាមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកស្រីបន្តថាមេដឹកនាំរូបនេះនៅតែភ័យខ្លាចនឹងដេកមិនលក់ពេលឃើញអាគារគណៈបកសង្គ្រោះជាតិលោកហ៊ុនសែនធ្លាប់និយាយហីបងថាចឹងអ្វីដែលពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិនឹងគេចង់បាត់ចោលអង្គក៏តែធ្វើទៅរួចនៅទីមទាទីស្នាក់ការគណៈបកសង្គ្រោះជាតិយើងមកវិញទៅតាមអ្វីដែលអាចធ្វើបានដូចជាការបង្ហោះទៅបណ្ដាញសង្គម Facebook អីអញ្ចឹងជាដើមណាបងរីឯសាខាគណៈបក្សសង្គ្រោះជាតិនៅប្រទេសអូស្ត្រាលីវិញលើកឡើងក្នុងញត្តិរបស់ខ្លួនកាលពីថ្ងៃទី19វិច្ឆិកាថាដោយការបង្គាប់តុលាការឲ្យលោកអាគីដើម្បីសងបំណុលដែលលោកសំរងស៊ីចាញ់ក្តីជាអំពើខុសឆ្គងប្រភពដដែលលើកឡើងថាទីស្នាក់ការនេះជាកម្មសិទ្ធិរបស់អ្នកគ្រប់គ្រងគណៈបក្សនៅទូទាំងពិភពលោកមិនមែនត្រឹមជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់លោកសំរងស៊ីនោះទេប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសអូស្ត្រាលីលោកអិនហៃម៉ារ៉ាស្នើទៅតុលាការឲ្យពិនិត្យឡើងវិញនៅការសម្រេចនេះបាទយើងសង្ឃឹមថាតុលាការនៅទីក្រុងភ្នំពេញនឹងពិនិត្យសារឡើងវិញហើយដោយសារមានសេចក្តីចេញសេចក្តីថ្លែងការណ៍ពីយើងហៅថាអ្នកដែលចេញថវិកាធ្វើអាគារហ្នឹងតុលាការអាចយល់ថាអូខេអាគារហ្នឹងគឺជារបស់គណៈបក្សសង្គ្រោះជាតិមិនមែនជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់លោកសំរងស៊ីតែម្នាក់ទេដូច្នេះគាត់អាចយើងហៅថាអាចទម្លាក់ចោលឬក៏លុបចោលនៅដីកាសម្រាប់នឹងបាទនៃការបង្កប់ហ្នឹងប្រតិកម្មរបស់គណៈបក្សសង្គ្រោះជាតិពេលនេះធ្វើឡើងក្រោយពីចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកអឹមវណ្ណៈបានចេញដីកាចំនួន4ដាច់ដលៃពីគ្នាកាលពីថ្ងៃទី15ខែវិច្ឆិកាបង្គាប់ឲ្យប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីត្រូវសងលុយទៅក្រុមមេដឹកនាំរបបក្រុងភ្នំពេញមានដូចជាលោកហ៊ុនសែនជាច្រើនលានដុល្លារពាក់ព័ន្ធទៅនឹងសំណើរបស់មន្ត្រីគណៈបក្សប្រឆាំងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាចំណាត់ការរបស់តុលាការបែបនេះស្មើនឹងការកាត់ផ្តាច់ឬគល់គណៈបកប្រឆាំងបានផ្ដាច់ឬផ្ដាច់គ្រោះព្រោះវាអត់មានមូលដ្ឋាននៅនឹងទីស្នាក់ការក៏អស់ទ្រព្យសម្បត្តិក៏អស់ចប់កន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រកាសថាលោកចង់រឹបអូសយកទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាបន្តបន្ទាប់ក្នុងនោះរួមមានទីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិជាដើមជុំវិញយុទ្ធនាការប្រឆាំងសាលក្រមតុលាការនេះអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសារីយល់ថាការធ្វើញត្តិរបស់សកម្មជនជារឿងល្អមួយដែលបញ្ជាក់ពីការតស៊ូផ្នែកនយោបាយប៉ុន្តែលោកមិនដឹងថាពួកគេនឹងទទួលបានលទ្ធផលបែបណានោះទេស្របពេលប្រធានគណៈបកនេះគឺលោកកឹមសុខាមិនបានបញ្ចេញប្រតិកម្មអ្វីទាំងអស់លើករណីនេះអ្នកវិភាគរូបនេះយល់ថាទីស្នាក់ការនេះមិនមែនត្រឹមតែជាអាគាររបស់គណៈបក្សសង្គ្រោះជាតិនោះទេប៉ុន្តែវាជាមរតករបស់ក្រមអ្នកប្រជាធិបតេយ្យដែរលោកសេងសារីយល់ថាប្រសិនអាគារនេះត្រូវបានតុលាការលក់ឡៃឡុងមែននោះវាអាចនឹងក្លាយជាកន្លែងលក់ឡានឬកន្លែងម៉ាសាជាដើមដែលអាចធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តអ្នកគ្រប់គ្រងគណៈបក្សប្រឆាំងហើយការពារអត្តសញ្ញាណរបស់គណៈបក្សសង្គ្រោះជាតិក៏ជាការបង្ហាញនិងការលើកទឹកចិត្តដល់អ្នកតស៊ូនៅក្នុងមាគាប្រជាធិបតេយ្យដែរបាត់ពិសោធន៍កន្លងមកយើងឃើញថាគណៈបរិជានិយមបាត់បង់គេឈ្មោះបាត់បង់កិត្តិនាមអីហ្នឹងគឺដោយសារតែបាត់បង់ទីស្នាក់ការកណ្ដាលរបស់ខ្លួនហ្នឹងឯងហើយទោះបីនៅក្នុងរូបភាពពីរផ្សេងគ្នាក៏ដោយជុំវិញដំណើរការរបស់តុលាការក្នុងការលក់ឡៃឡុងអាគារនេះដែរប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយឲ្យដឹងថាពេលនេះតុលាការគ្រាន់តែរឹបអូសអាគារនេះទុកសិនទោះបីជាយ៉ាងណាលោកសំរងស៊ីអះអាងថាសាក្រមតុលាការនេះនឹងធ្វើឲ្យលោកអស់ចំណងសម្ភារៈហើយរឹតតែធ្វើឲ្យលោកមានសេរីភាពធ្វើនយោបាយខ្លាំងជាងមុនលោកសំរងស៊ីថាសាលក្រមនេះនឹងមិនអាចផ្លាស់ប្ដូរការបដិញ្ញាចិត្តរបស់លោក
ដើម្បីធ្វើការតស៊ូមតិឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជានោះទីខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonចូលនាងជាទីមេត្រីចាតតងទៅនឹងបញ្ហាចំនួនទឹកភ្លៀងវិញស្ទឹងប្រៃថ្នោតនៅខណ្ឌដង្កោចាប់ផ្ដើមស្រកទៅវិញហើយក្រោយមេឃរាំងភ្លៀងនៅពីថ្ងៃចុងក្រោយនេះទោះយ៉ាងណាប្រជាពលរដ្ឋស្នើសុំអាជ្ញាធរដោះស្រាយបញ្ហាទឹកភ្លៀងជន់លិចនៅក្នុងខណ្ឌដង្កោឲ្យមានប្រសិទ្ធភាពដើម្បីទប់ស្កាត់ការជន់លិចនៅពេលមានភ្លៀងធ្លាក់ម្ដងចាអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះបរតអូនតែថាតំបន់មួយចំនួនក្នុងខណ្ឌដង្កោតែងតែជន់លិចធ្ងន់ធ្ងរឲ្យតែមានភ្លៀងធ្លាក់ខ្លាំងជាប់គ្នាម្ដងបរតនៅសង្កាត់សាក់អំពៅខណ្ឌដង្កោលោកអឺសំអាតលើកឡើងថាទោះបីជាភ្លៀងរាំងទៅវិញមែនក៏ប៉ុន្តែទឹកមិនទាន់ត្រក់ផុតពីផ្លូវនោះទេលោកអង្ដងថាការជន់លិចភូមិម្ដងនេះគឺជាលើកទី3ហើយដោយការពីថ្ងៃទី18ខែវិច្ឆិកាកម្ពស់ទឹកជន់លិចខ្លាំងបានចូលទៅក្នុងភូមិ7កន្លះម៉ែត្របង្កឡើងដោយសារការធ្លាក់ភ្លៀងខ្លាំងនៅប្រមាណថ្ងៃជាប់គ្នាបរិវត្តរូបនេះស្នើសុំអាជ្ញាធររកវិធានការទប់ស្កាត់បញ្ហាជន់លិចនេះឲ្យមានប្រសិទ្ធភាពដើម្បីបញ្ជៀសការលិចលង់នៅក្នុងភូមិជាបន្តទៀតទឹកវាស្រកវិញហើយវារៀងស្រកវិញហើយស្រកចុះហើយនៅហើយជាប្រមាណទៀងទៀតបានដល់ផ្លូវទឹកវាអត់អីទេកម្រិតប៉ុណ្ណឹងវានៅកម្ពស់ចូលប្រមាណអីទៀតបានដល់ប្រដ្ឋម្នាក់ទៀតគឺលោកស្រីហេងហួរឲ្យដឹងថាផ្ទះរបស់លោកស្រីស្ថិតនៅក្នុងបរិយាមួយកន្លែងក្នុងភូមិសម្បួរសង្កាត់ដង្កោក៏រងការជន់លិចច្រើនថ្ងៃមកហើយដែរហើយទឹកនៅមិនត្រក់ចេញទៅវិញទៅសោះបច្ចុប្បន្នលោកស្រីនិងអ្នកភូមិសម្បួរជាច្រើនអ្នកទៀតបានជម្លៀសទៅនៅបន្ទប់ជួលឬផ្ទះបងប្អូនជាបណ្ដោះអាសន្នតែម្ដងខ្ញុំនឹងលេចមុននឹងទីតែគ្រាន់ថាខ្ញុំរងថ្ងៃនឹងខ្ញុំបានកបសិបកម្មនៅខាងលើផ្លូវ371មកកន្លែងទៀតនឹងបើឲ្យខ្ញុំរស់នៅកន្លែងនឹងរោងកើតអីដែរទេព្រោះតែខ្ញុំធ្វើដៃក៏លេចឡើងទៅទេហើយកាលពីថ្ងៃទី18ខែវិច្ឆិកាអាជ្ញាធរខណ្ឌដង្កោបានអំពាវនាវជាថ្មីឲ្យបរិវត្តរស់នៅតាមសណ្ដោះស្ទឹងប្រែកថ្នោតត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់ដោយសារទឹកស្ទឹងប្រែកថ្នោតហក់ឡើងថ្មីទៀតបណ្ដាលមកពីការជន់លិចនៅផ្នែកខាងលើនៃស្ទឹងអាជ្ញាធរបានប្រាប់អបរដ្ឋរស់នៅសង្កាត់ដង្កោសង្កាត់ប្រៃសសង្កាត់ក្រាំងពងរសង្កាត់ស្ពានថ្មសង្កាត់ទៀនសង្កាត់សាក់អំពៅសង្កាត់ជើងឯកសង្កាត់ព្រែកកំពឹសនិងសង្កាត់គងណយត្រូវត្រៀមសម្ភារៈនិងតាមដានស្ថានភាពទឹកជាប្រចាំជៀសវាងហានិភ័យដល់អាយុជីវិតជំនាញករណីទឹកចំនួននេះវិទ្យុអសីស្រីมันអាចសុំការបញ្ជាក់ពីអភិបាលខណ្ឌដង្កោអ្នកស្រីកឹមញិបនិងអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាបានទេនៅថ្ងៃទី20ខែវិច្ឆិកាប៉ុន្តែអាជ្ញាធរខណ្ឌដង្កោបានបង្ហោះសារក្នុង Facebook ថាអាជ្ញាធរបានបញ្ជូនគ្រឿងចក្រនិងបាវច្រកខ្សាច់ជាច្រើនទៅទប់ផ្លូវនិងទប់មុខទឹកកុំឲ្យទឹកហៀរចេញពីស្ទឹងប្រែកថ្នោតហើយកាលពីថ្ងៃទី18ខែវិច្ឆិកាចាប់ពាក់ព័ន្ធនឹងបញ្ហាទឹកភ្លៀងជន់លិចនៅតំបន់ស្ទឹងប្រែកថ្នោតនេះសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិលោកថនរដ្ឋាយល់ថាអាជ្ញាធរគួរតែសិក្សារកមូលហេតុឲ្យបានច្បាស់ពីការជន់លិចនេះដើម្បីបញ្ជាការិយគុណលោកបឹងកឡងមកលោកព្រួយបារម្ភថាប្រសិនបើអាជ្ញាធរមិនអាចដោះស្រាយបញ្ហាជន់លិចនេះឲ្យបានឆាប់រហ័សទេបរិវត្តរស់នៅតំបន់ស្ទឹងប្រែកថ្នោតនឹងនៅតែរងគ្រោះពីចំនួនទឹកភ្លៀងនេះជារៀងរហូតបញ្ហាទាំងអស់ហ្នឹងតើវាកើតឡើងពីអ្វីដែរដែលបណ្ដាលឲ្យបងព្រោះយើងនៅតែបន្តចោទគ្នាទៅវិញទៅមកហ្នឹងហើយយើងមិនព្រមរកដំណោះស្រាយហ្នឹងបើន័យថាប្រជាពលរដ្ឋគាត់នឹងទទួលរងគ្រោះរាល់ឆ្នាំនៅឆ្នាំនេះទឹកស្ទឹងប្រែកថ្នោតក្នុងខណ្ឌដង្កោបានហក់ឡើងខ្លាំងពីរដងរួចហើយដោយម្ដងឡើងលិចភូមិកាលពីខែកញ្ញានិងម្ដងទៀតនៅខែតុលាមូលហេតុនៃការលិចទាំងពីរលើកនេះគឺបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងនៅផ្នែកខាងលើនៃស្ទឹងនិងភ្លៀងធ្លាក់ជោគជាំនៅក្នុងតំបន់ខណ្ឌដង្កោការជន់លិចកាលពីខែតុលាគឺធ្ងន់ធ្ងរជាងពេលណាៗទាំងអស់ពីព្រោះមានប្រជាពលរដ្ឋជាង3000គ្រួសាររស់នៅរាជធានីភ្នំពេញនិងនៅខេត្តកណ្ដាលបានរងផលប៉ះពាល់ដល់មុខរបរអាជីវកម្មផ្ទះសម្បែងស្រែចម្ការសត្វចិញ្ចឹមនិងសម្ភារៈក្នុងនោះមានពលរដ្ឋប្រមាណជា1000គ្រួសារនៅខណ្ឌដង្កោត្រូវជម្លៀសចេញពីលំនៅឋានហើយទៅរស់នៅត្បោះតង់លើតំបន់ខ្នងទំនប់7មករាបណ្ដោះអាសន្នអស់រយៈពេលប្រមាណជា1សប្តាហ៍
ទឹកស្ទឹងព្រែកត្នោតបានជន់លិចធ្ងន់ធ្ងរនៅរយៈពេល2ឆ្នាំចុងក្រោយនេះប្រជាពលរដ្ឋនិងអ្នកខ្លាំមើលយល់ឃើញថាស្ថានភាពទឹកស្ទឹងព្រែកត្នោតកាន់តែជន់លិចខ្លាំងនេះគឺបណ្ដាលមកពីការលុបបឹងធម្មជាតិជាពិសេសគឺបឹងជើងឯកដែលជាកន្លែងຕົកទឹកដ៏ធំជាងគេនៅមណ្ឌលនោះចាននាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានី Washington ចាលោករនាងជាទីមេត្រីចាពាក់ព័ន្ធទៅនឹងរឿងការរីករាលដាលនៃជំងឺ Covid-19 វិញករណីស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជិត 2,900 អ្នកហើយក្រោយពីអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់ក្នុងនោះ3អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងប្រកាសថាមាន40អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR កត្រឹមព្រឹកថ្ងៃទី20ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជិត 120,000 អ្នកក្នុងនោះជាសះស្បើយមានជាង 110,000 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី19ខែវិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និង79.7លាននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3.7លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប74,000នាក់ចូលរនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីតកតងទៅនឹងស្ថានភាពពលករខ្មែរវិញពលករមួយចំនួនបានរៀបរាប់អំពីការលំបាកវេទនានៅក្នុងពេលដែលពួកគេឆ្លងដែនខុសច្បាប់ហើយត្រូវប៉ូលីសថៃចាប់ដាក់គុករយៈពេល3ថ្ងៃនៅតំបន់ព្រំដែនជាប់ខេត្តបន្ទាយមានជ័យចាប់ពួកគេត្រូវបានប៉ូលីសបង្ខំឲ្យបង់ប្រាក់ម្នាក់ជាង600បាតឬប្រមាណ200ដុល្លារជាថ្នូរបានដោះលែងពួកគេបញ្ជូនត្រឡប់ទៅកម្ពុជាវិញមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាពលករឆ្លងដែនទៅប្រទេសថៃអំឡុងពេលនេះប្រឈមនឹងគ្រោះថ្នាក់ជាច្រើនដែលរដ្ឋាភិបាលខ្មែរគួរតែទប់ស្កាត់និងជួយរកការងារឲ្យពួកគាត់នៅក្នុងស្រុកចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍លម្អិតអំពីរឿងនេះប៉ូលីសថៃបានចាប់បញ្ជូនពលករខ្មែរចំនួន15នាក់យកទៅទម្លាក់ចោលនៅច្រករបៀងព្រំដែនជាប់ស្រុកអូជ្រៃខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី15ខែវិច្ឆិកាក្រោយពីបានចាប់ពួកគេដាក់គុកអស់រយៈពេល3ថ្ងៃនៅស្រុកគោកស៊ូងខេត្តស្រះកែវបញ្ហានេះធ្វើឲ្យពលករខ្លះរៀងចាលលែងចង់ទៅធ្វើការនៅប្រទេសថៃប៉ុន្តែខ្លះទៀតបានបន្តខ្ចីប្រាក់ពីអ្នកភូមិជាមួយគ្នាដើម្បីផ្សងព្រេងរកការងារធ្វើនៅប្រទេសថៃជាថ្មីរកប្រាក់ដោះស្រាយជីវភាពគ្រួសារនិងសងបំណុលធនាគារដែលបានខ្ចីគេដាំដុះខាតដើមទុនអស់កាលពីឆ្នាំកន្លងទៅពលកររស់នៅឃុំនិមិត្តស្រុកអូជ្រៅលោកស៊ូពិសិដ្ឋរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីក្រោយពីលោកត្រឡប់ទៅកម្ពុជាថាការឆ្លងដែនអំឡុងពេលនេះលំបាកវេទនាជាងពេលមុនទ្វេដងដូចជាត្រូវបង់ប្រាក់ឲ្យមេខ្ចលប្រមាណពី7,000ទៅ10,000បាតឬប្រមាណពី220ទៅ300ដុល្លារក្នុងម្នាក់លោកបន្តថាពួកលោកមានគ្នាចំនួន19នាក់មេខ្ចលជនជាតិថៃបាននាំពួកលោកដើរកាត់ព្រៃកាត់ភក់កាត់ចំការដំឡូងមីនិងដេកក្នុងព្រៃអស់រយៈពេល3យប់ដើម្បីគេចចេញពីសមត្ថកិច្ចថៃតែទោះជាយ៉ាងណាលោកប្រាំថាប៉ូលីសថៃបានចាប់ពលករខ្មែរចំនួន15នាក់រួមទាំងរូបលោកផងដាក់គុកនៅស្រុកគោកស៊ូងរយៈពេល3ថ្ងៃចំណែកពលករ4នាក់ផ្សេងទៀតមេខ្យល់បានដឹកពួកគេតាមរថយន្តទៅដល់កន្លែងធ្វើការនៅទីក្រុងបាងកកដោយសុវត្ថិភាពពលករវ័យ37ឆ្នាំរូបនេះបញ្ជាក់ទៀតថាអំឡុងពេលជាប់គុក3ថ្ងៃនោះប៉ូលីសថៃចែកបាយឲ្យលោកហូបតែ1ថ្ងៃប៉ុណ្ណោះហើយ2ថ្ងៃទៀតប៉ូលីសថៃមិនបានចែកបាយនឹងទឹកឲ្យពួកលោកហូបនោះទេគឺពលករត្រូវចំណាយប្រាក់ទិញបាយហូបដល់ខ្លួនឯងគាត់ចាប់គុក3ថ្ងៃប្រហែលមួយឆ្នាំដែរវេទនាជាងអីទៅទៀតបើមុខខំដេកក៏ពិបាកចៀតគ្នាប្រហែលយើងអ្នកទោសសម្លាប់មនុស្សអ្នកទោសគ្រឿងញៀនអ្នកទោសបាយគេវាយឯងហើយអូវេទនាណាស់ខ្ញុំទៅខ្ញុំដឹងដើរកាត់ទឹកកាត់ព្រៃកាត់ស្រែកាត់អីហើយក្រាបលូនសត្វផុកផុកដល់ក្បាលមានអាខ្លះដួលប្រហែលពេញកប់ទឹកក៏មានខ្ញុំហើយខ្ញុំទៅជួយស្រីស្រីជួយស្ពាយគេជួយអីមើលទៅសំណោះអាណិតបងគេបងយើងម៉ែគេម៉ែយើងឆ្លៃចាស់ចាស់ហើយពោកូនពោចៅទៅដើរដួលប្រហែលពេញយូរយូរទៅមើលទៅចង់លេះអាពោតទៅទៀតមានលុយមានកាក់ហើយចង់ដូចអាពោតទៅទៀតហ្នឹងលោកបន្ថែមថាប៉ូលីសថៃបង្ខំឲ្យលោកបង់ប្រាក់ម្នាក់6,500បាតឬស្មើប្រមាណ160ដុល្លារជាថ្នូរបានដោះលែងមកវិញលោកថាប៉ូលីសថៃបានគម្រាមថាប្រសិនបើពួកគាត់មិនបង់ប្រាក់ទេនោះនឹងបញ្ជូនពួកគាត់ទៅតុលាការហើយអាចនឹងជាប់គុករយៈពេល3ខែពួកលោកព្រួយបារម្ភខ្លាចជាប់គុកយូរកាន់តែប៉ះពាល់ជីវភាពគ្រួសារក៏សម្រេចចិត្តបង់ប្រាក់ឲ្យប៉ូលីសថៃក្រោយមកប៉ូលីសថៃបានបញ្ជូនពលករខ្មែរទាំង15នាក់ត្រឡប់ទៅទម្លាក់ចោលនៅព្រំដែនច្រករបៀងអូបីជាន់ស្រុកអូជ្រៅ
លោកស៊ូពិសិដ្ឋឲ្យដឹងទៀតថាលោកឈឺចាប់ម្ដងរួចហើយនៅពេលប៉ូលីសថៃយកប្រាក់នៅពេលមកដល់កម្ពុជាត្រូវអាជ្ញាធរខ្មែរប្រចាំការនៅតំបន់ព្រំដែនអូបីជាន់យកប្រាក់ពីពលករថ្លៃដឹកជញ្ជូនទៅដល់ផ្ទះម្នាក់ពី400ទៅ1000បាតឬស្មើប្រមាណពីជាង10ដុល្លារទៅ30ដុល្លារទៀតទៅតាមអ្នកនៅជិតឬនៅឆ្ងាយដោយអត់មានគិតយើងបងហើយគិតតែពីរឿងលុយបងហើយដល់ផ្ទះហើយម្នាក់រៀងហើយខ្លះរៀងខ្លះសួរប្រវត្តិទៅថាជាប់3ដងហើយម្នាក់ចៃលុយគេទៅអញ្ចឹងជាប់គុកទាំង3ដងអស់ម្នាក់ថាតែ2000ដុល្លារខ្លះទៅអស់ចំណឿទៅហើយមិនដឹងទៅធ្វើអីខ្លះទៅមិនដឹងទៅធ្វើអីអង្គុយគិតច្រើនអញ្ចឹងតែអង្គុយស្មៅអញ្ចឹងតែមិនដឹងថាខ្ចីលុយអ្នកណាបានទៅទៀតអញ្ចឹងស្រដៀងគ្នានេះដែរពលកររស់នៅខេត្តបន្ទាយមានជ័យម្នាក់ទៀតលោកស្រីលែនឌីសៀងថ្លែងថាទីហ៊ានខ្មែរប្រចាំការនៅតំបន់ព្រំដែនអូបីជាន់បានយករថយន្តដឹកជញ្ជូនពួកលោកស្រី4នាក់ទៅដល់ឃុំអូប្រាសាទស្រុកមង្គលបរិយគឺយកប្រាក់2500បាតឬប្រមាណ80ដុល្លារភ្លាមៗក្រោយពេលទៅដល់ផ្ទះស្ត្រីវ័យ25ឆ្នាំរូបនេះបានទុកកូនអាយុក្រោម4ឆ្នាំ2នាក់ឲ្យម្ដាយមើលហើយទៅខ្ចីប្រាក់ពីអ្នកភូមិក្បែរខាងគ្នាដើម្បីនាំលោកស្រីនិងប្ដីត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញលោកស្រីបន្តថាមូលហេតុដែលប្រញាប់ទៅប្រទេសថៃដោយសារតែគ្រួសារគាត់មានជីវភាពក្រីក្រហើយអត់ការងារនៅក្នុងស្រុកស្របពេលដែលលោកស្រីជំពាក់ប្រាក់ធនាគារប្រមាណ 5,000 ដុល្លារដែលបានខ្ចីគេធ្វើស្រែនិងដាំដំណាំខាតដើមទុនកាលពីឆ្នាំ2020បច្ចុប្បន្នគ្រួសាររបស់លោកស្រីបានទៅដល់ទីក្រុងបាងកកហើយដោយបានបង់ប្រាក់ឲ្យមេខ្ចលអស់ម្នាក់ជាង 6,000 បាតឬស្មើប្រមាណ200ដុល្លារប៉ុន្តែនៅមិនទាន់មានការងារធ្វើនៅឡើយទេពេលថ្ងៃយកទៅដាក់នឹងដបរួចហើយយកឡើងទីឆ្លងទៅគេឲ្យដេកផ្ទះមេខ្ចលខាងថៃចង់ការអ្នកស្រុកបើមិនចង់ទេនៅខ្មែរមានអីសងអង្ការមានអីកូននំបងកូនខ្ញុំតង6ខែហើយម៉ែមើលអើយប៉ាអ្នកកូនបងទៅដឹងធ្វើមិនបងមិនមានលុយណាបងអង្ការមានលុយណាអីកូនបាវបងកូនខ្ញុំបើដោះគោវាដៅដោះហងចាសងគេអស់បងសូមចាំទៅសាទីឡើងមួយយ៉ាងចេះនោះក្រុមពលករទាំងនេះឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែររាប់រយនាក់បានឆ្លងដែនទៅប្រទេសថៃតាមច្រករបៀងក្នុងឃុំអូបីជាន់ហើយភៀសច្រើនត្រូវបានអាជ្ញាធរថៃចាប់ដាក់គុកនិងបញ្ជូនត្រឡប់ទៅកម្ពុជាវិញទាក់ទងនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកកិច្ចការពារព្រំដែនលោកអ៊ុំសុផលប្រាប់វិទ្យុអាស៊ីសេរីថានៅតំបន់ព្រំដែនខេត្តបន្ទាយមានជ័យមិនសូវមានពលករឆ្លងដែនច្រើននោះទេលោកបន្តថាពលករដែលថៃចាប់បាននៅតំបន់ព្រំដែនភៀសច្រើនត្រូវបានអាជ្ញាធរថៃបញ្ជូនត្រឡប់មកកម្ពុជាវិញដោយមិនមានការដាក់គុកអ្វីឡើយវាអត់មានមកអត់មានគាត់មានចាស់ព្រំចូលគាត់នៅនឹងហើយជុំជុំនៅចាំថាខែមានដល់បងគាត់តាមអំរាស៊ីទៅហ្នឹងក៏បានទៅខាងព្រំចូលក៏បានបងតាមតែគាត់តាក់ទងមកបងគាត់ពេលគេចាប់ព្រមគេរុញមកខាងយើងព្រមគេអត់ទុកទេវិទ្យុអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីកងសួលខ្មែរប្រចាំនៅខេត្តស្រះកែវដើម្បីសូមអត្ថាធិប្បាយបន្ថែមជុំវិញបញ្ហាប៉ូលីសថៃចាប់ពលករខ្មែរដាក់គុកហើយបង្ខំឲ្យបង់ប្រាក់នេះបានទេនៅថ្ងៃទី18ខែវិច្ឆិកាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាសង្កេតឃើញថាសប្តាហ៍ថ្ងៃមានពលករជាច្រើនអ្នកបន្តឆ្លងដែនទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់លោកបន្តទៀតថាការឆ្លងដែននៅក្នុងអំឡុងពេលនេះគឺពលករប្រឈមនឹងគ្រោះថ្នាក់ជាច្រើនដូចជាប្រឈមនឹងឆ្លងជំងឺ COVID-19 ត្រូវអាជ្ញាធរចាប់ដាក់គុកទីហ៊ានថៃបាញ់សម្លាប់ពោះចឹកនិងជន់មីនជាដើមលោកបញ្ជាក់ថាមូលហេតុដែលពលករឆ្លងដែននៅពេលនេះដោយសារតែពួកគាត់មានជីវភាពក្រីក្រហើយអត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារមូលហេតុអីបើប្រទេសដែលមានជាប្រទេសខ្លាំងជាប្រទេសដែលមានអំណាចអីខ្លាំងហ្នឹងប្រទេសជិតខាងគេអត់ហ៊ានបំពៀបំពៀនទៅលើប្រជាពលរដ្ឋរបស់ខ្លួនទេប៉ុន្តែបើសិនជាប្រទេសយើងទន់ខ្សោយអីចឹងអញ្ចឹងប្រទេសជិតខាងតែងតែធ្វើអ្វីបំពៀបំពៀនទៅលើប្រជាពលរដ្ឋរបស់ខ្លួនអញ្ចឹងរដ្ឋាភិបាលដែលមានទូតដែលមានអគ្គកុងស៊ុលមានអីហ្នឹងដែលនៅជាប់ព្រំដែនហ្នឹងគួរតែមនីមនីដោះស្រាយអំពីបញ្ហាហ្នឹងប្របាយការអាញាធរថៃឲ្យដឹងថារយៈពេលមួយសប្តាហ៍នៅដើមខែវិច្ឆិកានេះមានពលករខ្មែរជិត 1,000 នាក់ត្រូវសមត្ថកិច្ចថៃចាប់ខ្លួនក្នុងពេលពួកគេឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់ក្នុងនោះពលករភៀសច្រើនឆ្លងដែនតាមច្រករបៀងព្រំដែននៅក្នុងខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យតាក់ទងទៅភៀសគីថៃបើកច្រកព្រំដែននៃប្រទេសទាំងពីរនៅចំណុចណាមួយដើម្បីសម្រួលដល់ពលករខ្មែរចូលទៅធ្វើការនៅប្រទេសថៃនៅក្នុងគ្រាអាសន្ននេះដោយមិនមានការចាប់ខ្លួននិងកាត់បន្ថយការចំណាយរបស់ពលករ
លោកជឿជាក់ថាប្រសិនបរដ្ឋាភិបាលនៃប្រទេសទាំងពីរមិនដោះស្រាយបញ្ហាទាំងនេះទេនោះពលករខ្មែរជាច្រើនអ្នកប្រឈមនឹងចាញ់បោកមេខ្យល់នាំឆ្លងដែនទាំងប្រថុយប្រឋានទៅប្រទេសថៃបន្តទៀតជាមិនខាននាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington ចំណុចដែលមានកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីការផ្សាយរបស់យើងនេះផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាត់តតងទៅនឹងចំណាត់ការរបស់ថៃទៅលើជនភៀសខ្លួននយោបាយវិញអាញាធរថៃបានចាប់បញ្ជូនមេឃុំជាប់ឆ្នោតគណៈបកប្រឆាំងនិងជាជនភៀសខ្លួននយោបាយម្នាក់គឺអ្នកស្រីឡាញ់ថាវរីឲ្យរដ្ឋាភិបាលក្រុងភ្នំពេញនៅថ្ងៃទី20ខែវិច្ឆិកានេះបើទោះបីជាអង្គការសិទ្ធិមនុស្សនិងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR ជួយអន្តរាគមយ៉ាងណាក្តីមន្ត្រីសង្គមស៊ីវិលចាត់ទុកការចាប់បញ្ជូនខ្លួនសកម្មជនគណៈបកប្រឆាំងជាបន្តបន្ទាប់នេះថាជាការរំលោភអនុសញ្ញាស្ដីពីសិទ្ធិជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិយ៉ាងធ្ងន់ធ្ងរចាប់ពីរដ្ឋធានី Washington លោកសេចក្តីបណ្ឌិតរេការព័ត៌មាននេះជនភៀសខ្លួននយោបាយដែលត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនឲ្យទៅអាជ្ញាធរកម្ពុជាវិញនោះគឺអ្នកស្រីឡាញ់ថាវរីមេឃុំជាប់ឆ្នោតគណៈបកប្រឆាំងនៅឃុំរស្័យក្រោកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យអាជ្ញាធរថៃបានចាប់ខ្លួនអ្នកស្រីកាលពីថ្ងៃទី19វិច្ឆិកានិងបញ្ជូនទៅដល់កម្ពុជាវិញនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាប្តីរបស់អ្នកស្រីឡាញ់ថាវរីគឺលោកផិនរ៉ាដងប្រាប់វិទ្យុអាស៊ីសេរីថាប៉ូលីសថៃជិត10នាក់បានចាប់ខ្លួនប្រពន្ធរបស់លោកដល់បន្ទប់ជួលមួយកន្លែងនៅស្រុកអរញ្ញប្រទេសខេត្តស្រះកែវកាលពីថ្ងៃទី19ខែវិច្ឆិកាលោកបន្តថាមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានខិតខំជួយអន្តរាគមន៍ដែរប៉ុន្តែអាជ្ញាធរថៃនៅតែបញ្ជូនប្រពន្ធរបស់លោកទៅខ្មែរវិញដោយប្រញាប់ប្រញាល់តាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាតាមសំណើរបស់អាជ្ញាធរកម្ពុជាបរិសវ័យ34ឆ្នាំរូបនេះបន្ថែមថាលោកបារម្ភពីសុខទុក្ខប្រពន្ធរបស់លោកជាខ្លាំងព្រោះគាត់កំពុងមានជំងឺសួតធ្ងន់ធ្ងរដែលត្រូវលាបថ្នាំនិងព្យាបាលជាប្រចាំក៏មកប្រាប់ថាមានអ្នកប្តឹងដឹងថាគេនយោបាយនោះគេត្រូវការខ្លួនបើគេមើលពីថ្ងៃហ្នឹងតើយើងអត់បានចាប់អារម្មណ៍អាញាចូលថៃនេះគេធ្វើតាមបញ្ជាគេប្រាប់មកពីខ្មែរហ្នឹងបងព្រោះអីព្រោះស្ថានភាពព្រឹកមិញនេះគេប្រញាប់នឹងទៀតណាប្រញាប់យកខ្លួនទៅឲ្យអ្នកនោះគេគួយចាំណាចាំយកខ្លាំងនេះឡានក៏ប៉ុណ្ណានេះដល់តែពីអ្នកទេគឺគម្រាមកំហែងហ្នឹងបងការចាប់គម្រាមនោះខុសខោបងខ្លាំងចាប់ពោតទៀតពោតបានដល់ហងប្រទេសនេះមកចាប់ដល់ក្រៅប្រទេសលោកផិនរ៉ាដងអដឹងទៀតថាគិតត្រឹមល្ងាចថ្ងៃទី20ខែវិច្ឆិកាដដែលអាជ្ញាធរខ្មែរបានបញ្ជូនប្រពន្ធរបស់លោកពីក្រុងប៉ោយប៉ែតទៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យហើយដូច្នេះលោកស្នើទៅដល់អង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិឲ្យជួយតាមដានករណីនេះផងវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតតងអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆាយកំខឿនដើម្បីសាកសួរអំពីបញ្ហានេះបានដល់ទេគិតមកទល់នឹងម៉ោងផ្សាយនេះចំណាយស្នងការរងខេត្តបន្ទាយមានជ័យលោកសិតឡោះប្រាប់ថាលោកមិនបានដឹងអំពីករណីចាប់សកម្មជនបកប្រឆាំងពីប្រទេសថៃបញ្ជូនមកកម្ពុជាវិញនោះទេអ្នកស្រីឡាញ់ថាវរីបានរស់នៅភៀសខ្លួនក្នុងប្រទេសថៃជាង4ឆ្នាំមកហើយនិងត្រូវបានទទួលស្គាល់ឋានៈជាជនភៀសខ្លួនដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃអំឡុងពេលភៀសខ្លួនអ្នកស្រីធ្លាប់បានចូលរួមសកម្មភាពគាំទ្រគណបក្សសង្គ្រោះជាតិជាពិសេសគាំទ្រមាតុភូមិនៃវត្តរបស់លោកសំដាងស៊ីកាលពីឆ្នាំ2019តុលាការក្រុងភ្នំពេញបានចោទប្រកាន់អ្នកស្រីក្នុងសំណុំរឿងរួមកម្រិតក្បត់ជាមួយនឹងថ្នាក់ដឹកនាំនិងសកម្មជនជាង100នាក់ផ្សេងទៀតជុំវិញរឿងនេះប្រធានគណៈកម្មការរដ្ឋបាលគណបក្សសង្គ្រោះជាតិប្រចាំប្រទេសថៃលោកឃ្លាំងប៊ុនឡាយថ្លែងថាគណបក្សសង្គ្រោះជាតិខកចិត្តចំពោះអាជ្ញាធរថៃដែលបន្តចាប់បញ្ជូនសកម្មជនគណៈបកប្រឆាំងឲ្យទៅរដ្ឋាភិបាលលោកហ៊ុនសែនដោយមិនការពារសិទ្ធិជនភៀសខ្លួនលោកបញ្ជាក់ថាជនភៀសខ្លួននយោបាយនៅក្នុងប្រទេសថៃកំពុងប្រយុទ្ធប្រយែងអំពីសុវត្ថិភាពជាខ្លាំងក្រោមរូបភាពនៃការចាប់បញ្ជូនជនភៀសខ្លួនចំណងនេះជនភៀសខ្លួននយោបាយជាពិសេសគឺដឹកនាំរបស់គណៈបកប្រជាជាតិដែលកំពុងភៀសខ្លួនស្នាក់នៅប្រទេសថៃនេះកំពុងតែប្រឈមជាមួយនឹងការចាប់បញ្ជូនការសហការគ្នារវាងអាជ្ញាធរថៃនិងអាជ្ញាធរខ្មែរជាមានការអន្តរាគមយ៉ាងស្វិតស្វាញពី UNHCR អីក៏មិនអាចអន្តរាគមករណីនេះបានបាទមន្ត្រីសិទ្ធិមនុស្សក៏សោកស្ដាយនិងថ្កោលទោសចំពោះទង្វើរំលោភសិទ្ធិមនុស្សនេះដែរប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាសោកស្ដាយចំពោះអាជ្ញាធរថៃដែលមិនបានការពារសិទ្ធិជនភៀសខ្លួនទាំងនោះលោកសង្កេតឃើញថា
ការចាប់បញ្ជូនជនភៀសខ្លួននយោបាយនិងសិទ្ធិមនុស្សដែលជ្រកកោននៅក្នុងប្រទេសថៃឲ្យទៅអាជ្ញាធរខ្មែរជាបន្តបន្ទាប់បែបនេះគឺបញ្ជាក់ថាប្រទេសថៃលែងជាកន្លែងមានសវត្ថិភាពសម្រាប់ជនភៀសខ្លួនតទៅទៀតហើយនៅពេលដែលខាង UNHCR បានផ្ដល់ឋានៈជនភៀសខ្លួនហើយហើយប្រទេសទាំងអស់ដែលមានលក្ខណៈកាយវិការមនុស្សធម៌គួរណាតែយើងធ្វើម៉េចដើម្បីជួយទៅដល់ជនភៀសខ្លួនបន្តែយើងឃើញថាថ្មីៗយើងមានការសោកស្ដាយនៅចំពោះអាជ្ញាធរថៃដែលនៅតែបន្តចាប់ខ្លួនមនុស្សដែលរត់ភៀសខ្លួនដោយសារតែរឿងនយោបាយហើយបញ្ជូនមកប្រទេសដើមវិញគិតថាជារឿងមួយដែលមិនបានគោរពទៅនឹងអ្វីដែលជាគោលការណ៍របស់អនុសញ្ញាស្តីពីសិទ្ធិជនភៀសខ្លួនទេបាទកាលពីពេលថ្មីៗនេះអាជ្ញាធរថៃទើបតែបានចាប់ខ្លួនសកម្មជនគណៈបកប្រឆាំង2នាក់ដែលមានឋានៈជាជនភៀសខ្លួនគឺលោកវឿងសំណាងនិងលោកវឿនវាសនាហៅក្រញូងព្រៃឡង់បញ្ជូនឲ្យទៅអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនយកទៅដាក់ពន្ធនាគារអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានថ្កោលទោសទង្វើរបស់អាជ្ញាធរថៃដែលបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរទៅកាន់ប្រទេសកម្ពុជាវិញជាបន្តបន្ទាប់មកនេះនាយករងអង្គការ Human Rights Watchទទួលបន្ទុកកិច្ចការតំបន់អាស៊ីលោក Phil Robertson ថ្លែងលើបណ្ដាញ Twitter នៅថ្ងៃទី20ខែវិច្ឆិកាថារដ្ឋាភិបាលថៃបានរំលោភកិច្ចការពីនិងសិទ្ធិរបស់ជនភៀសខ្លួនជាចំហម្ដងហើយម្ដងទៀតលោកសង្កត់ធ្ងន់ថាការចាប់បញ្ជូនអ្នកស្រីឡាញ់ថៅរីដែលជាជនភៀសខ្លួនទទួលស្គាល់ដោយទីភ្នាក់ងារអង្គការសហប្រជាជាតិពេលនេះគឺជារឿងអាក្រក់ហួសថ្លែងនិងពិតជាមិនអាចទទួលយកបានឡើយលោកទៀមទាអាជ្ញាធរថៃត្រូវតែលើកកម្ពស់កិច្ចការពីជនភៀសខ្លួនខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោករនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចារិត្រីសុស្ដី